ថែរក្សាសម្រស់និងសុខភាពបែបធម្មជាតិថ្ងៃនេះមុំសៀនឹងចែកជូនបងប្អូនពីវិធីលេបមុខពេលយប់សម្រាប់ផ្ដល់សំណើមធ្វើឲ្យស្បែកបងប្អូនទន់រលោងនិងសភ្លឺថ្លាជាងមុនប្រើបានទាំងបុរសនិងនារីតោះតើមើលពីរបៀបធ្វើទាំងអស់គ្នាគ្រឿងផ្សំដែលបងប្អូននឹងត្រូវការមានដូចជាសេរ៉ូម 24K ចាលវីតាមីន C និងក្រាមអូឡេប្រើពេលយប់ឥឡូវនេះសូមដាក់អូឡេចំនួន2កញ្ចប់អូឡេនឹងជួយធ្វើឲ្យស្បែកសនិងផ្ដល់សំណើមដល់ស្បែកតាមបែបធម្មជាតិបន្ទាប់មកដាក់សេរ៉ូម 24K ចំនួន1ស្លាបព្រាកាហ្វេសេរ៉ូម 24K នឹងជួយគ្រប់គ្រងជាតិប្រេងដែលមាននៅលើផ្ទៃមុខចុងក្រោយដាក់ចាលវីតាមីន C ចំនួន2ស្លាបព្រាកាហ្វេចាលវីតាមីន C ល្អណាស់សម្រាប់ធ្វើឲ្យស្បែកភ្លឺថ្លានិងសខ្ចីបំបត្តិស្នាមចេញពីផ្ទៃមុខបានលឿនកូរច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អលេបមុខពេលយប់របស់យើងគឺបានរួចរាល់បងប្អូនអាចចាក់ចូលទៅក្នុងខ្លងហើយទុកប្រើបានយូររហូតដល់ទៅ2ខែសូមលាបឡេនេះនៅពេលយប់ឬនៅពេលព្រឹកបន្ទាប់ពីលាងសម្អាតមុខរួចបងប្អូននឹងមានផ្ទៃមុខដែលមើលទៅរលោងនិងសភ្លឺថ្លាជាងមុនប្រសិនបើបងប្អូនបន្តប្រើរូបមន្តនេះជាប្រចាំសង្ឃឹមថាបងប្អូនចូលចិត្តវីដេអូនេះប្រសិនបើមានសំណួរឬយោបល់សូម comment នៅខាងក្រោមសូមជួយចុច like និងចុច subscribe YouTube Channel និង Facebook Page របស់នាងខ្ញុំផងណាសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចូលចិត្តនិងតែងតែគាំទ្រទស្សនាវីដេអូរបស់ខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្តទៀតសូមជម្រាបលាបាយបាយ